មានបងប្អូនម្នាក់សួរថាធ្វើល្អដូចឃើញបានអីសោះអាហ្នឹងវាតាមយើងមើលឃើញភ្នែកបើយើងធ្វើល្អយើងបានល្អយើងសប្បាយចិត្តយើងជួយលួយម៉ែជួយលួយឪយើងឃើញគាត់បានរស់សុខសួយយើងសប្បាយចិត្តយើងបានបន់យើងឃើញគេទុកលំបាកយើងជួយគេទៅយើងបានចំណែកទឹកចិត្តល្អបន់ករណាធម៌ហ្នឹងឯងយើងសប្បាយចិត្តដែរយើងបើយើងគិតអង្គុយចាំបានផលហ្នឹងរឿងមួយទៀតឧទាហរណ៍យើងយកស្រូវទៅព្រោះក្នុងស្រែថ្ងៃហ្នឹងអញ្ចឹងយើងមិនអាចទៅជូតថ្ងៃស្អែកបានទេយ៉ាងណាបុណ្យរបស់យើងដែលយើងធ្វើហ្នឹងវាមិនមែនចេះតែធ្វើភ្លាមបានភ្លាមបុណ្យខ្លះឲ្យផលក្នុងបច្ចុប្បន្នលោកហៅទិដ្ឋធម្មវេទនីយកម្មបុណ្យខ្លះទៀតអត់ទេតលាជាតិក្រោយជាតិក្រោយទៅទៀតចឹងតែអញ្ចឹងយើងត្រឡប់ធ្វើអំពើល្អយើងថាធ្វើដោយអនុគ្រោះដោយទឹកចិត្តបរិសុទ្ធចង់ឲ្យអ្នកដទៃបានសុខអាហ្នឹងយើងចប់ហើយបើទោះជាអ្នកនឹងតបស្នងសងគុណមកយើងវិញក្តីមិនតបក្តីអាហ្នឹងវាជារឿងរបស់បុគ្គលហ្នឹងព្រោះយើងនៅតែសប្បាយចិត្តនៅពេលដែលគេចេះដឹងគុណចេះសម្ដែងការតបស្នងសងគុណហ្នឹងវាជាគុណធម៌មួយចំណែកទៀតប៉ុន្តែហ្នឹងវាជាបុណ្យរបស់គេទេវាមិនមែនជាបុណ្យរបស់យើងទេវាជាផលបុណ្យរបស់យើងប៉ុន្តែទឹកចិត្តបុណ្យជាទឹកចិត្តបុណ្យរបស់គេវាមានអ្នកធ្វើហើយនិងអ្នកតបមកវិញប៉ិនបើឧទាហរណ៍ថាគេមិនធ្វើតបពួកយើងកុំឲ្យអស់សង្ឃឹមថាអើធ្វើល្អដូចគ្នាបានអីមកវិញសោះអញ្ចឹងឃើញតែគេមើងងាយឃើញតែពេលឃើញតែគេជួនកាលទៅបន្ទុកបដាក់កំហុសមកលើយើងទៀតផងអញ្ចឹងយើងកាត់ឲ្យដាច់មួយទៅពេលយើងធ្វើល្អចិត្តយើងល្អយើងល្អយើងបានបន់ណាហើយពូជបន់ហ្នឹងវាមិនអាចថាហេត្រូវកំណត់ថាស្អែកត្រូវបានមកវិញឬក៏ក្នុងជាតិនឹងត្រូវបានមកវិញឬក៏បានមកពីអ្នកនឹងអត់ទេជួនកាលវាមានអ្នកដតីណានោះជួនកាលឧបនិស្ស័យមិនល្អរបស់បុគ្គលនឹងដែលយើងជួយហ្នឹងអត់មានដែលនឹករំលឹកឃើញគុណល្អវាទៅជាឃើញទោសយើងក៏មានហើយហ្នឹងវាជាបាបរបស់គាត់ទេវាមិនមែនជាបាបរបស់យើងប៉ុន្តែបើយើងមួម៉ៅជាមួយគាត់អញខំធ្វើហើយល្អជាមួយហើយចឹងងប់មិនគុំមិនដឹងគុណអញមួម៉ៅអាហ្នឹងយើងបាបយើងវិញបើយើងនិយាយសាមញ្ញដូចថាទឹកចិត្តល្អហ្នឹងវាមានវាអត់ត្រង់វាអត់បរិសុទ្ធតែវានឹកឃើញចង់បានអីធ្ពួកយើងមកវិញចឹងតែអាហ្នឹងចិត្តបនតែប៉ុណ្ណាមិនសូវជាខ្ពងខ្ពស់ទេបនទឹកចិត្តខ្ពងខ្ពស់បនពពុទ្ធិស័តបនរបស់ព្រះរាជបុគ្គលគឺលោកជួយឲ្យស្មោះត្រង់ចង់ឲ្យនឹងបានសុខអាហ្នឹងលោកសប្បាយចិត្តដែរហើយរឿងអ្នកនឹងដឹងគុណជាបនរបស់